ក្រហម អី និយាយតាមអញណាអឺក្រហម ក្រហម ស្វាយ ស្វាយ បៃតង បៃតង ឈាមពណ៌អី ក្រហមក្រហមក្រហមឈាមពណ៌ក្រហមឈាមពណ៌ក្រហម ឬឈាមពណ៌ក្រហមអីតែអញមានសួរថ្ងៃណាអញគ្រាន់តែអញថ្ងៃនិយាយតាមអញពីក្រោយ អីវាច្បាក់ឈាមពណ៌អីអី ហើយយើងប៉ុណ្ណឹងប្រហែលជាគេដឹងណាឥឡូវសួរម្ដងទៀតទៅមើល ឥឡូវធ្វើចាក្រហមនិយាយតាមអញណា អឺ ក្រហម ក្រហម ស្វាយ ស្វាយ ស្មៅពណ៌អី អី ហឹមខើយ ម៉េចស្វាយពណ៌អីពណ៌បៃតងពណ៌បៃតងពណ៌បៃតង អញឲ្យអញឲ្យវានិយាយតាមពីអញវាទៅទៅនិយាយស្មៅពណ៌បៃតងទីមិនសត្វឆ្កែ បោកអញទៀតណាអញឃើញហើយអត់អញអត់យល់ ឥឡូវអញសួរនិយាយតាមអញ1 1 2 2 1 2ម៉ាន 3 3 3 កប់គួរថ្ងៃសាងពីអី ម៉ានម៉ាន ថ្ងៃតែនិយាយថា1 2ម៉ានដោយសារអញអញនិយាយតាមអញយល់ អើចាំអញនិយាយតាមថ្ងៃនិយាយមក ថ្ងៃនិយាយកតុយទៅ អើមែនតាអឺមែនតា អើយអេ ទៅទេហើយនោះស្អីដល់ហើយជិះជាងអញណាណាទៅហើយនោះស្អីដល់ហើយជិះជាងអញណាណាទៅ ឥឡូវក៏មានការបន្ទោសរាជនេះជាខ្លាំងរវាងកើបណាកុក វ៉ែលគាត់ណានិយាយតាមម៉ែអឺស ស ក្រហម ក្រហម 2 2ម៉ាន 2 2 4មួយឈួត និយាយតាមម៉ែស ស ក្រហម ក្រហម លេខ3ហើយលេខលេខម៉ាន 3 4អឺហើយលេខ និយាយតាមចេះម្ដងស ស ក្រហម ក្រហម ស្មៅពណ៌អី សក្រហមស្មៅពណ៌អីបៃតង គាត់ឯងនិយាយតាមមកម៉ែ អញយល់ អើយល់ហើយ សក្រហម ងើឥឡូវដល់ទៀតបៃតង បៃតង លឿង លឿង ឈាមពណ៌អី ឈាមពណ៌ក្រហម សួរថ្ងៃទៅឲ្យ ឈាមពណ៌អី អើនេះឡាប់មក ប្រយ័ត្នតិចគ្នាយើងហើយប្រយ័ត្នតិចខែហ្នឹងគឺក្តៅខ្លាំងណាស់ក្តៅខ្លាំងមែនតើហ្មងណាតិចថាចេញទៅក្រៅអត់លាបប្រភេទលេការពេលកណ្ដាលថ្ងៃអត់លាបប្រេងចំអីណាប្រយ័ត្នស្លោកស្បែកតអស់គ្នាថ្ងៃនេះហាខ្ញុំមកប្រើជាមួយនឹងប្រេងសរីរាង្គបោះ brand មី Sunflower តអស់គ្នាដែលជាគូជាមួយនឹងលេអុកប្រាខែហ្នឹងគឺក្តៅខ្លាំងមែនតើហ្មងពលឺពីក្តៅថ្ងៃអាចធ្វើឲ្យយើងហ្នឹងខូចស្បែកអាចបំផ្លាញនៅស្រទាប់ស្បែករបស់យើងបានណាអញ្ចឹងអត់មានអីឆ្នះគឺការលាប UV ទេលាបទាំងមុខហើយយើងលាបទាំងខ្លួនអញ្ចឹងខ្លួនយើងជ្រើសរើសលាបជាមួយនឹងលេអុកប្រាតអស់គ្នាដែលជាប្រភេទលេអញ្ចឹងការពេលក្តៅថ្ងៃមាន UV SPF ការពេលក្តៅថ្ងៃទៅ50បូកបូកបូកទាំងអស់គ្នាហើយអីដែលកាន់តែពិសេសគឺលាបទៅធ្វើឲ្យស្បែកយើង glow ម៉ត់អាឡងហើយបើក្លិនវិញទាំងអស់គ្នាឲ្យអ៊ុយហ្មងប្រើជាគូជាមួយនឹងលេអុកប្រាហើយនឹងប្រេហ្នឹងណាសម្រាប់វាលើជ្រូកទាំងអស់គ្នាដោយសារវា glow ហ្មងណាអានេះខ្ញុំថតនៅក្នុងម្លប់ផងណាទាំងអស់គ្នានៅពេលដែលស្បែកខ្ញុំចេញទៅក្រៅក៏បានដឹងថាមើលមកគឺចាំងចាំងចាំងមែនតើហ្មងដោយសារតែវា glow ទាំងអស់គ្នាវាបានសារធាតុ glow ពីប្រេងផងហើយសាច់លេហ្នឹងក៏វាជំនួយដែរសាច់លេវិញឡើងទន់ល្មើទាំងអស់គ្នាលាបចូលលាបចូលហ្មងណាទាំងអស់គ្នា UV មិនមែនមកស្រុកខ្មែរហាក់មកជាមួយនឹង UV របស់ brand Miss Sunflower ទាំងអស់គ្នាអើយតែបញ្ជាក់ម្ដងទៀតហើយខ្ញុំថតកាមេរ៉ាស្អីណា detail ឲ្យចិត្តចិត្តអញ្ចឹងមកអត់មានមេ edit ស10ត្រឡប់ត្រលិនអីទេព្រោះអីលេហ្នឹងគឺជាភេទលេអញ្ចឹងមិនមែនលេស្បែកសលេកាលពីក្តៅថ្ងៃអញ្ចឹងវាមានន័យត្រូវ edit ស្បែកអសទាំងអស់គ្នាយល់អត់ហើយទាំងអស់គ្នាមើលសាច់លេបានហើយមើលតម្រង់ខ្លួនដែលខ្ញុំលាបបានលាបប្រមាណដងក៏នៅតែចូលដែរទាំងអស់គ្នាដោយសារនេះអូយខ្ញុំអត់ដឹងនិយាយពីគុណភាពវាថាមិនចាស់វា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 ល្អល្អពេកតែអ្នកគ្នាដល់តែឃើញម្ចាស់ brand review ផ្ទាល់ដល់ពេលយកមកប្រើខ្លួនឯងមិនដឹងអ្នកគ្នាអើយឡើងគីឡូឡើងចែងឡើងចាំងហ្មងតែអ្នកគ្នាប្រើហើយចង់ប្រើទៀតពេលព្រឹកពេលថ្ងៃយើងប្រើជាមួយនឹងលេអុកប្រាក់ជាមួយនឹងប្រេងសរីរាង្គទៅដល់ពេលពេលយប់យើងប្រើជាមួយនឹងលេអុកមាសនិងប្រេងសរីរាង្គទៅស្អែកស្បែកស្អាតយុទ្ធនាអស់